ពិភពបិសាចនៃភាពខ្មៅងងឹតវាបានសម្ផិតជាប់នៅក្នុងថ្មលោហិតពោពេញដោយគំនុំនិងកំហឹងចងអាឃាតនៅលើគំនរឈាមជន់ស្លូតត្រង់ដំណើរផ្សងព្រេងនៃវីរៈបរោះពិនទីនិងអ្នកក្លាហានខ្លុយគ្មានមេត្តាវាបានខ្លាយទៅជាសង្គ្រាមសាសនានៅចំកណ្ដាលព្រំដែនរវាងមនុស្សល្អនិងមនុស្សអាក្រក់ដើម្បីបំបែកបណ្ដាសាទួងព្រលឹងបិសាចនៅក្នុងថ្មលោហិតមានតែខ្លុយទេមួយតែប៉ុណ្ណោះទើបអាចដោះបណ្ដាសានីបានទទួលសិទ្ធិផ្ដាច់មុខដោយទូរទស្សន៍ ITV រឿងអ្នកក្លាហានពស់មេឃជ្រែកពិភពគុណមានផ្សាយជូនទស្សនាក្នុងពេលឆាប់ៗនេះនៅលើកញ្ចក់ទូរទស្សន៍ ITV តែមួយគត់